គឺជាពរត់មកបេះសត្វតាំងព្រឹកព្រលឹមហ្នឹងមកបាយបងបាយខ្ញុំមកបងនេះបងមកសំងប់ណែបងគ្រប់បងគ្រប់តាទុកសិនបេះតាំងទៅបេះរីកពេកនោះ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 ក្រោយព្រះនោះល្អអើយឲ្យកណាទេកណាអានទុកទៀតវិញបងទីជើងនឹងយកធ្វើអីសិតទៅជាស៊ីតែបងដែរគ្រប់យ៉ាបែស៊ីតែអូគេទៅយីបានទេអីអ្នកខ្ញុំហៅមកដល់មកថ្ងៃញ៉ាំឡានតិចទៀតបានមកដល់មួយឆ្ងាញ់ណាស់ទេឆ្ងាញ់ណាស់ពកទៅយកបេះសិតតែបាន50នាក់ជាងហ្នឹងចុះ100នាក់ដឹងនៅសត្វស្មានៅជើងព្រះឥឡូវទៅដកហើយពិបាកបាំងពេកបាំងខ្សលពើផុតពើផុតចង់ដឹងភៀងហ្នឹងគេយកមើលដៃកសលឡាយផឹកខាត់ទៅខាត់តែកសលឡាទេនេះគុំអើខ្នេះមកក្រុមតែឈួយទៅមិលប្រហុកនឹងធ្វើស្អីទៅមិលប្រហុកនៅធោះពួកបុកមិលប្រហុកមែនណាមកទៀតអូខ្លាចទេនោះដល់ថ្ងៃកាយទេនេះមកមកភូមិហ្មងណាមកភូមិហ្មងមែនទេមកច្រើនមែនបានគ្មានតែក្បេះទេអ្នកក្រៅថ្មដាក់គេមកតែកងោកកងោកជប់ដប់គេបេះតែកងោកទេនោះនេះចាត់ខលរឹងសិតស្អីគ្រប់ប្រភេទនោះទេបាក់ងប់ព្រោះគេគេមិនស្គាល់ថាខ្ញុំដាក់អត់ថាជើងធំនិយាយថាដាក់ថាងាញ់ទៀតហ្នឹងតែមិនដាច់តាមតាគូណាបងមកវិញណាបងអាចមកនិយាយដេញបាន